សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្ថបទពីឆាណែលនេះ ខ្ញុំបាននាំមករំប្រិយមិត្តមកជួបជាមួយព័ត៌មានថ្មីៗប្រចាំថ្ងៃក្រោយធ្វើចាក់តាលិខិត 14 ថ្ងៃលទ្ធផលធ្វើតេស្តរបស់អ្នកជើមនិងគ្រួសារចេញហើយគឺលោកអ្នកពិតជាបានដឹងហើយថាគ្រួសាររបស់អ្នកជើមកំពុងតែធ្វើចាក់តាលិខិតចំនួន 14 ថ្ងៃ ថ្ងៃនេះគឺជាថ្ងៃដឹងលទ្ធផលពីការធ្វើតេស្តរបស់ក្រុមគ្រួសារអ្នកជើមហើយលទ្ធផលយ៉ាងណានោះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទព័ត៌មាននេះខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានមេឌីកាន់តែលម្អិតសូមប្រិយមិត្តចុចចុចសាប់ស្ក្រាបនឹងឡាយគេនៅចាំបានថាការប្រតិថ្ងៃទី13ខែមីនាឆ្នាំ2026កន្លងទៅនេះតារាកំប្លែងដល់ល្បីឈ្មោះនៅនាងអ៊ីតបានមានការបញ្ជាក់រូបនាងវិជ្ជមានកូវីដ19 ហើយកំពុងតែសម្រាប់ជាបាល់នៅក្នុងសន្តាគារដឹកក្រិនដូអតីតសន្តាគារអ៊ីនធខនលោកមកដល់ថ្ងៃទី 16 ខែមីនាឆ្នាំ 2026 ស្រាប់តែតារាចម្រៀងប្រចាំទៅកាន់សាន់ដេនាយចើមនឹងក្រុមគ្រួសារត្រូវបានមន្ទីរសុខាភិបាលបានជូនមកកាន់មន្ទីរធ្វើចាក់តាលិខិតនិងសំណាដើម្បីធ្វើតេស្តរកកូវីដ19ដោយសង្ស័យមានឆ្លងវីរុសនេះបន្ទាប់ពីមានការ ពាក់ព័ន្ធជាមួយនឹងអ្នកនាងអ៊ីតដែលត្រូវជាអ្នកមីងបង្កើតរបស់អ្នកជើមនោះទោះយ៉ាងណានៅថ្ងៃទី 30 ខែមីនាឆ្នាំ 2021 នេះទំព័រ Facebook ឈ្មោះថាសិល្បករកម្ពុជារបស់លោកអឹមជីវ៉ាបានបញ្ជាក់ថាអបអរសាទរនាយជើមនិងក្រុមគូសាព្រមទាំងអ្នកភូមិនាយជើមទាំងអស់ពុំមានវិជ្ជមាន COVID-19 ទេ បន្ទាប់ពីធ្វើចាក់តាលិខិត14ថ្ងៃហើយត្រូវបានត្រឡប់ទៅផ្ទះទាំងអស់គ្នាវិញហើយរៀងរៀងខ្លួនអ្នកប្រមិញដំណឹងនេះជូនដោយលោកអឹមជីវ៉ាដោយឡែកកាលពីថ្ងៃទី 29 ខែមីនាឆ្នាំ 2021 នេះពេលម្សិលមិញនេះករណី Facebook មួយឈ្មោះថាហ៊ុនប៊ុនរ៉ាក៏បានបញ្ជាក់ដែរថានាយចឹងនឹងម៉ាក់ស្រីអ៊ីតមិនបានឆ្លងអ្វីនោះទេត្រូវអបអរសាទរ លោកងេកមិញពួកគាត់ទាំង20ចាស32នាក់ក្នុងចំណោមអ្នកចាក់តាលិខិតស្នាក់នៅនៃចាស់ស្នាក់នៅនៃទូលេខចុងក្រោយ63នាក់បានទៅដល់ផ្ទះដោយសុវត្ថិភាពហើយសូមអរគុណលោកគ្រូពេទ្យចាសសូមបញ្ជាក់ផងដែរថាក្រុមគ្រួសាររបស់អ្នកជើមនិងអ្នកភូមិបានធ្វើចាក់តាលិខិត លទ្ធផលចេញមកគឺអវិជ្ជមានទាំងអស់សូមចូលរួមអបអរសាទរដែលការធ្វើតេស្តនេះឃើញរូបថាអវិជ្ជមានតែសូមបញ្ជាក់ផងដែរណាព្រោះពេលនេះការបំលែងខ្លួននៃវីរុស COVID-19 បានបំលែងខ្លួនមកបំបាំងកាយមិនងាយនឹងរកឃើញនោះទេដោយជាអ្នកនាងស៊ូវីសាគាត់បានបញ្ជាក់ថាគាត់ពិនិត្យ រហូតដល់ទៅលើកទី 3 ទើបឃើញ COVID-19ដូច្នេះសូមព្យាយាមក៏ដូចជាប្រុងប្រយ័ត្នដាច់ខាតនៅការការពារទាំងអស់គ្នាគឺ 3 កុំ 3 ការពារ ចាស Channel មួយនេះគឺមានតែប៉ុណ្ណឹង Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា